សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើដំណាប់ស្វាយខ្ចីដំបូងយើងចិតសម្បកវាឲ្យស្អាតមកហើយយើងចិតវាជាបន្ទះអញ្ចឹងមកបន្ទាប់ពីយើងចិតចំណិតវាស្ដើងហើយយើងយកវាមកចិតជារាងទូចដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញនឹងអញ្ចឹងនេះគឺជាស្វាយដែលខ្ញុំបានចិតហើយអំបាញ់មិញបន្ទាប់មកយើងត្រូវដាក់អំបិល2ស្លាបព្រាបាយដើម្បីច្របាច់វាជាមួយនឹងស្វាយប្រហែលជា5នាទីដើម្បីឲ្យសាច់ស្វាយហ្នឹងវាស្វិតល្អនេះសាច់ស្វាយយើងបន្ទាប់ពីយើងច្របាច់វាប្រហែល5នាទីហើយបន្ទាប់មកយើងផ្អាប់វាទុកចោល1ម៉ោងបន្ទាប់ពីយើងផ្អាប់ទុក1ម៉ោងហើយយើងយកវាមកលាងទឹកលាង 4-5 ដងទៅដើម្បីឲ្យវាអស់អាជាតិប្រៃនឹងអញ្ចឹងណាហើយនេះគឺជាទឹកចុងក្រោយទឹកទី4របស់ខ្ញុំដែលខ្ញុំបានលាងសម្អាតវាយើងច្របាច់លាងវាហើយយើងពូតវាឲ្យរៀងស្រស់ទឹកមកបើសិនជាយើងពូតវាអត់សូវស្រស់ទឹកទេយើងត្រូវចំណាយពេលរងាស់វាយូរនេះគឺជាស្វាយដែលយើងបានលាងទឹករួចវាមានរសជាតិជូរបន្តិចប្រៃបន្តិចបន្ទាប់មកយើងដាក់ខ្ទះឲ្យក្តៅបន្តិចហើយយើងដាក់ទឹកចូលហើយឲ្យទឹកនឹងរៀងក្តៅបន្តិចមកចាំយើងដាក់ស្ករចូលទៅក្នុងនឹងដើម្បីរងាស់បន្ទាប់មកខ្ញុំដាក់ស្ករចំនួនកន្លះគីឡូជាមួយនឹងស្វាយកន្លះគីឡូស្វាយកន្លះគីឡូហ្នឹងគឺជាស្វាយដែលយើងបានលាងទឹកច្របាច់ទឹកអីហើយអញ្ចឹងទៅយើងថ្លឹងតែសាច់ស្វាយហ្នឹងឯងចំនួនកន្លះគីឡូយើងកូរវារហូតចឹងទៅដើម្បីកុំឲ្យវាខ្លោចបាតខ្ទះហើយយើងមើលវាបើសិនជាវារលាយស្ករអស់ហើយឡើងជើងក្រងអញ្ចឹងយើងអាចចាក់ស្វាយបានដែរអញ្ចឹងនេះគឺជាស្វាយកន្លះគីឡូដែលខ្ញុំបានថ្លឹងរួចយកមកកូរជាមួយនឹងស្ករយើងត្រូវកូរស្វាយនឹងរហូតដល់វាធំក្លិនឈ្ងុយហើយវាប្រែពណ៌បន្តិចបន្ទាប់មកយើងបន្តការកូរនឹងបន្តិចទៀតដើម្បីឲ្យវាដាច់ទឹកអញ្ចឹងទៅស្វាយយើងអាចញ៉ាំបានឥឡូវស្វាយរបស់យើងធំក្លិនឈ្ងុយហើយឥឡូវស្វាយរបស់យើងបានស្រស់ទឹកល្អហើយអញ្ចឹងយើងអាចញ៉ាំបានអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត